ដោយបារម្ភខ្លាំងពីវត្តមានយន្តហោះចម្បាំង F-16 របស់អាមេរិកលើទឹកដីអ៊ុយក្រែនពេលនេះរុស្ស៊ីបានបាញ់មីស៊ីលប៉ាលីស្ទិកកំទេចព្រលានយន្តហោះសម្រាប់ F-16 ចុះចតនៅតែប៉ុន្មានសប្តាហ៍ទៀតនេះបើយោងតាមការផ្សាយព័ត៌មាន Reuters បានចុះផ្សាយថាកាលពីថ្ងៃទី2ខែកក្កដានេះបានឲ្យដឹងថាគឺមានសំឡេងផ្ទុះដ៏ខ្លាំងក្លាដែលស្ថិតនៅតំបន់មួយភាគខាងលិចនៃប្រទេសអ៊ុយក្រែនដែលនៅទីនោះហើយគឺជាមូលដ្ឋានទ័ពជើងអាកាសរបស់ប្រទេសអ៊ុយក្រែនព្រលានយន្តហោះនេះគឺត្រូវបានគេស្ថាបនាឡើងដើម្បីទទួលយន្តហោះចម្បាំង F-16 ដែលប្រទេសពួកប្រចាំមូលោកនឹងប្រគល់ឲ្យអ៊ុយក្រែននៅប៉ុន្មានថ្ងៃខាងមុខនេះរុស្ស៊ីបានប្រកាសថាមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនចាប់ពីថ្ងៃនេះតទៅរុស្ស៊ីនឹងកំណត់គោលដៅក្នុងការវាយប្រហារដោយមីស៊ីលដោយសារតែរុស្ស៊ីបារម្ភខ្លាំងនិងប្រឆាំងដាច់ខាតវត្តមានរបស់យន្តហោះចម្បាំង F-16 នៅលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយ F-16 នេះជាយន្តហោះចម្បាំងដែលផលិតដោយសហរដ្ឋអាមេរិកចំពោះប្រទេសដាណឺម៉ាកនឹងបញ្ជូនយន្តហោះចម្បាំងនេះចំនួន19គ្រឿងទៅឲ្យអ៊ុយក្រែនគឺក្នុងខែកក្កដានេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters ហើយយន្តហោះចម្បាំង F-16 នេះអ៊ុយក្រែនសង្ឃឹមថានឹងធ្វើឲ្យមានតុល្យភាពសង្គ្រាមលំហអាកាសជាមួយនឹងប្រទេសរុស្ស៊ីជាពិសេសទៅទៀតនោះយន្តហោះចម្បាំង F-16 វានឹងជួយអន្តរាគមន៍វាយប្រហារលើគោលដៅជាច្រើនទៅលើទ័ពរុស្ស៊ីនៅសមរភូមិជួរមុខទៀតផងរុស្ស៊ីបានគម្រាមថាពេលយន្តហោះចម្បាំង F-16 មកដល់អ៊ុយក្រែនរុស្ស៊ីនឹងសម្លេចវាយប្រហារគ្រប់ជ្រុងជ្រោយទាំងអស់លើទឹកដីនៃប្រទេសអ៊ុយក្រែនទោះបីជាមីស៊ីលកម្រិតណាក៏ត្រូវបញ្ចេញដើម្បីកំទេចមូលដ្ឋានរបស់យន្តហោះចម្បាំង F-16 នេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters មូលដ្ឋាននេះស្ថាបនាឡើងគឺសម្រាប់យន្តហោះចម្បាំង F-16 ដែលនឹងមកដល់ឆាប់ៗនេះឥឡូវនេះវាត្រូវរងការវាយប្រហារពោពេញដោយអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅចំពោះការវាយប្រហារនេះគឺកើតឡើងរយៈពេល2ទៅ3ថ្ងៃហើយប្រជាជនដែលរស់នៅក្បែរប្រលានយន្តហោះតបអាកាសសម្រាប់ F-16 នេះស្ថិតនៅភាគខាងលិចនៃប្រទេសអ៊ុយក្រែនបានឲ្យដឹងថាប្រជាជនដែលកំពុងរស់នៅតំបន់នោះប្រហែល 30,000 នាក់គឺពួកគេស្ថិតក្នុងស្ថានភាពភ័យស្លន់ស្លោក៏ព្រោះតែគ្រាប់មីស៊ីលរបស់រុស្ស៊ីបានបាញ់ស្រោចនៅទីនោះបណ្ដាលឲ្យភ្លើងឆេះយ៉ាងសន្ធោសន្ធៅនៅតំបន់ដែលពួកគេរស់នៅនេះហើយប្រជាជននៅតំបន់នោះបានអាងថាភ្លើងនោះគឺជាភ្លើងដែលត្រូវមីស៊ីលរបស់រុស្ស៊ីវាយប្រហារគឺចំមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនដែលត្រៀមទទួលយន្តហោះចម្បាំង F-16យ៉ាងណាមិញអ្នកនាំពាក្យសម្រាប់កងទ័ពអាកាសបានអង្គថាពិតជាមានការវាយប្រហារមែនប៉ុន្តែគឺពិបាកសន្និដ្ឋានព្រោះតែវាមិនបានបំផ្លាញរហូតដល់កំទេចមូលដ្ឋាន F-16 បានទាំងស្រុងនោះទេក្នុងស្ថានភាពបែបនេះរុស្ស៊ីក៏បានបើកការវាយប្រហារជាច្រើនទីតាំងទៀតគឺវាយប្រហារទៅលើមូលដ្ឋានទ័ពអាកាសនៃយន្តហោះចម្បាំង Zu-27 និង MiG-31នៅលើទឹកដីប្រទេសអ៊ុយក្រែនបើតាមដំណឹងមកថាគឺរងការវាយប្រហារដោយ Drone និងគ្រាប់មីស៊ីលរបស់រុស្ស៊ីក្រសួងការពារយុទ្ធសាស្ត្របានអង្គថាបានបាញ់ប្រហារគឺយ៉ាងហោចណាស់បានវាយប្រហារចំមូលដ្ឋាននៃយន្តហោះចម្បាំង Zu-27 និង MiG-31 នេះគឺបណ្ដាលឲ្យ Zu-27 យ៉ាងតិច2គ្រឿងត្រូវបានរុស្ស៊ីបាញ់កំទេចសម្រាប់ក្រុមអ្នកវិភាគអំពីបញ្ហាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះបានឲ្យដឹងថារុស្ស៊ីបានកំណត់គោលដៅរួចទៅហើយទៅលើហេដ្ឋារចនាសម្ព័ន្ធទាំងឡាយជាពិសេសនោះគឺវាយប្រហារទៅលើទ័ពអាកាសរបស់អ៊ុយក្រែននៅភាគខាងលិចដែលត្រៀមដើម្បីទទួលយកយន្តហោះចម្បាំង F-16 នេះហើយគេថាការវាយប្រហាររបស់រុស្ស៊ីនេះគឺរុស្ស៊ីមិនទុកឱកាសឲ្យយន្តហោះចម្បាំង F-16 មានសុវត្ថិភាពនៅលើទឹកដីរបស់អ៊ុយក្រែនឡើយហើយក្រុមអ្នកវិភាគក៏មើលឃើញទៀតថាការវាយប្រហាររបស់រុស្ស៊ីនេះគឺរុស្ស៊ីបារម្ភពីវត្តមានរបស់យន្តហោះចម្បាំង F-16 នេះនឹងអាចធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពបាញ់មីស៊ីលចេញពី F-16 នេះវាយទៅលើគោលដៅជាច្រើននៃកងទ័ពរបស់រុស្ស៊ីនៅភាគខាងកើតភាគខាងត្បូងនិងភាគខាងជើងប្រទេសម្យ៉ាងវិញទៀតអ៊ុយក្រែនអាចនឹងបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលចេញពីយន្តហោះចម្បាំង F-16 នេះចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីវិញ Justin Bros ជាអ្នកវិភាគមួយនៅវិទ្យាស្ថានសិក្សានៃចក្រភពអង់គ្លេសសិក្សាអំពីយុទ្ធសាស្ត្រសង្គ្រាមនោះបាននិយាយថាការដែលរុស្ស៊ីបើកការវាយប្រហារទៅលើទ័ពអាកាសរបស់អ៊ុយក្រែននៅភាគខាងលិចគឺទីក្រុងមូស្គូចង់ប្រាប់ទៅប្រទេសប្រចាំមូលដ្ឋានយន្តហោះចម្បាំងដែលផ្ដល់ឲ្យអ៊ុយក្រែននេះគឺវាមិនអាចមកជ្រកនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនបាននោះទេហើយបើ F-16 មកដល់នោះរុស្ស៊ីព្រមមានថាគឺត្រូវតែវាយប្រហារទោះត្រូវប្រើប្រាស់គ្រាប់មីស៊ីលប្រភេទណាក៏ដោយមួយវិញទៀតការវាយប្រហាររបស់រុស្ស៊ីមុនយន្តហោះចម្បាំង F-16 មកដល់នោះគឺចង់ព្រមមានទៅប្រជាជនអ៊ុយក្រែនដែលរស់នៅតំបន់ទ័ពអាកាសរបស់ F-16 នោះ
ត្រូវចាក់ចេញពីតំបន់នោះហើយសូមជម្រាបផងដែរថាប្រទេសដែលផ្ដល់យន្តហោះចម្បាំង F16 ទៅឲ្យអ៊ុយក្រែននោះគឺមាន4ប្រទេសហើយជាប្រទេសដែលស្ថិតក្នុងអឺរ៉ុបទាំងអស់ប្រទេសទាំង4នោះគឺប្រទេសដាណឺម៉ាកហូឡង់បេលហ្ស៊ិកនិងប្រទេសន័រវេសចំពោះប្រទេសដាណឺម៉ាកប្រកាសផ្ដល់ចំនួនយន្តហោះចម្បាំងវគ្គដំបូងនេះគឺមានចំនួន19គ្រឿងហើយដាណឺម៉ាកប្រកាសថា F16 នេះអាចមកដល់អ៊ុយក្រែននៅខែកក្កដានេះឬខែសីហាប៉ុន្តែប្រទេសហូឡង់វិញបានប្រកាសថានឹងបញ្ជូន F16 ចំនួន19គ្រឿងដែរទៅឲ្យអ៊ុយក្រែននៅប្រហែលខែខាងមុខនេះប្រទេសទាំង4នេះសន្យាផ្ដល់ F16 ទៅឲ្យអ៊ុយក្រែនបើសរុបទៅគឺជិត100គ្រឿងប៉ុន្តែសហរដ្ឋអាមេរិកដែលជាម្ចាស់យន្តហោះចម្បាំង F16 ដែលត្រូវបញ្ជូន F16 ទៅឲ្យអ៊ុយក្រែនគឺមិនដឹងក្នុងចំនួនប្រហែលគ្រឿងនោះទេហើយអាមេរិកគឺជាអ្នកបើកភ្លើងខៀវឲ្យប្រទេស4នេះផ្ដល់ F16 ទៅឲ្យអ៊ុយក្រែនយន្តហោះចម្បាំង F16 ជាយន្តហោះផលិតនៅសហរដ្ឋអាមេរិកវាផលិតតាំងពីឆ្នាំ1970ហើយត្រូវបានគេធ្វើទំនើបកម្មជាច្រើនលើកមកហើយ F16 នេះវាអាចបំពាក់គ្រាប់មីស៊ីលបាន6គ្រាប់ក្នុងការហោះហើរទៅលើការវាយប្រហារម្ដងម្ដងនោះហើយក៏វាអាចទម្លាក់គ្រាប់បែកបានទៀតផងប៉ុន្តែទីក្រុងមូស្គូបានដឹងថា F16 នេះវាអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងទីក្រុងមូស្គូកោតទោសខ្លាំងណាស់ទៅលើប្រទេសណាដែលផ្ដល់យន្តហោះចម្បាំងនេះទៅឲ្យអ៊ុយក្រែនហើយរុស្ស៊ីប្រមាណថាប្រទេសទាំងនោះនឹងត្រូវរងការសងសឹកពីទីក្រុងមូស្គូយ៉ាងណាមិញប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលព្រួយបារម្ភទៅលើការវាយទៅលើមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនដែលផ្ទុកយន្តហោះចម្បាំង F16 នោះគឺលោក Zelensky បានស្នើសុំទៅប្រទេសប្រចាំលោកផ្ដល់ការអនុញ្ញាតធ្វើយ៉ាងណា F16 មិនត្រូវស្ថិតក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះទេព្រោះលោក Zelensky បារម្ភថាបើ F16 ស្ថិតនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនវាផុយស្រួយក្នុងការបាញ់កំទេចហើយរុស្ស៊ីនឹងវាយប្រហារទៅលើគោលដៅជាច្រើនរបស់យន្តហោះចម្បាំង F16 នេះហើយងាយធ្វើឲ្យ F16 ងាយគ្រោះថ្នាក់ធ្ងន់ធ្ងរបំផុតបើរុស្ស៊ីឥឡូវនេះរុស្ស៊ីប្រើដល់មីស៊ីលប៉ាឡេស្ទីកទៀតនោះចំពោះម្ចាស់យន្តហោះចម្បាំង F16 វិញគឺសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យប្រទេសណាមួយទទួលយក F16 ថិតនៅលើប្រទេសទាំងនោះទេតាមបញ្ជីប៉ង់តកូលបញ្ជាក់ថាយន្តហោះចម្បាំង F16 ត្រូវថិតនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនបើទោះជាត្រូវប្រឈមមុខដោយគ្រាប់មីស៊ីលរបស់ប្រទេសរុស្ស៊ីក៏ដោយចុះសហរដ្ឋអាមេរិកដើម្បីការពារមូលដ្ឋានរបស់ F16 គឺអាមេរិកប្រកាសថានឹងបញ្ជូនប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ុតចំនួន8គ្រឿងទៅឲ្យអ៊ុយក្រែនបើតាមដំណឹងមកថាប៉ាត្រីយ៉ុតចំនួន16គ្រឿងនោះគឺអាមេរិកយកមកពីប្រទេសអ៊ីស្រាអែលក៏ព្រោះតែអ៊ីស្រាអែលមានប្រព័ន្ធការពារដែនអាកាសផ្ទាល់ខ្លួនរបស់គេហើយឥឡូវនេះតាមដំណឹងមកថាកំពុងតែចរចាយកប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតនេះចេញពីប្រទេសអ៊ីស្រាអែលហើយឈ្មោះទៅប្រទេសអ៊ុយក្រែនផ្ទាល់តែម្ដងអ៊ីស្រាអែលក៏បានទិញប្រព័ន្ធការពារដែនអាកាសនេះពីសហរដ្ឋអាមេរិកផងដែរតែយ៉ាងណាអ៊ុយក្រែនដែលត្រូវការប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតនេះគឺអ៊ុយក្រែនត្រូវចំណាយមូលនិធិដើម្បីយកឧបករណ៍សង្គ្រាមនេះមកប្រើប្រាស់លើទឹកដីរបស់ខ្លួនចំពោះប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតនេះគឺវាមានតម្លៃរាប់រយលានដុល្លារសហរដ្ឋអាមេរិកក្នុងមួយគ្រឿងមួយគ្រឿងហើយរដ្ឋការរបស់ប្រធានាធិបតីអាមេរិកគឺលោកโจ Biden មូលដ្ឋានទ័ព F16 នេះត្រូវតែការពារដោយប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតប៉ុន្តែលោកមិនបានបញ្ជាក់ថាតើប្រព័ន្ធប៉ាត្រីយ៉ុតត្រូវដំឡើងដើម្បីការពារមូលដ្ឋានទ័ពអាកាស F16 នោះមានចំនួនប្រមាណគ្រឿងនោះទេបច្ចុប្បន្ននេះអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតអាមេរិកផ្ដល់ឲ្យអ៊ុយក្រែនគឺរបស់អាល្លឺម៉ង់និងហូឡង់នេះមានចំនួន7គ្រឿងលោក Volodymyr Zelensky បានទាមទារឲ្យប្រទេសប្រចាំលោកផ្ដល់ប្រព័ន្ធការពារដែនអាកាសនេះយ៉ាងតិច14គ្រឿងថែមទៀតប្រទេសរូម៉ានីនិងហូឡង់ប្រកាសថានឹងបញ្ជូនមីស៊ីលប៉ាត្រីយ៉ុត2គ្រឿងទៅឲ្យអ៊ុយក្រែនថែមទៀតមីស៊ីលប៉ាត្រីយ៉ុតគឺជាអាវុធដែលមានសក្តានុពលនិងអានុភាពខ្លាំងវាមានមុខងារបាញ់ទម្លាក់យន្តហោះចម្បាំងផងនិងមុខងារបាញ់ទម្លាក់គ្រាប់មីស៊ីលផងដែរហើយអាមេរិកបានបញ្ជូនប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ុតនេះទៅឲ្យអ៊ុយក្រែនកាលពីពាក់កណ្ដាលឆ្នាំ2023វាបានបាញ់ទម្លាក់យន្តហោះចម្បាំងរុស្ស៊ីមិនតិចជាង45គ្រឿងនោះទេហើយមីស៊ីលប៉ាត្រីយ៉ុតនេះវាអាចបាញ់ទម្លាក់គ្រាប់មីស៊ីលប៉ាឡេស្ទិកបានទៀតផងដែលបានជោគជ័យរួចទៅហើយក្នុងការបាញ់គ្រាប់មីស៊ីលប៉ាឡេស្ទិកនិងគ្រាប់មីស៊ីលលបឿនលឿនជាងសម្លេង Kingser របស់រុស្ស៊ីទៀតផងនោះ
ប៉ុន្តែនៅតំបន់មួយចំនួនមីស៊ីលប៉ាតេយុតមិនអាចទប់ស្កាត់បាននោះទេព្រោះថាតំបន់នោះពុំមានប៉ាតេយុតស្ថិតនៅនោះទេលោកជូបៃដិនមិនបោះបង់ការប្រកួតទេប្រធានាធិបតីវ័យ81ឆ្នាំរូបនេះគ្មានគំនិតចង់ដកបេក្ខភាពរបស់លោកចេញពីការបោះឆ្នោតអាណត្តិទី2ឡើយលោកនឹងប្រឹងប្រែងរហូតទាល់តែឈ្នះនេះគឺជាពាក្យធានារបស់លោកជូបៃដិនដើម្បីលើកទឹកចិត្តក្រុមការងារបើតាមការគូបញ្ជាក់របស់អ្នកនាំពាក្យសេតវិមានលោកស្រីការីនអង្ជាវិញលោកជូបៃដិននិងលោកស្រីខាម៉ាឡាហារីសបានជួបពិភាក្សាជាមួយនឹងបណ្ដាអភិបាលរដ្ឋនិងសមាជិកសភាបកប្រជាធិបតេយ្យដើម្បីបង្ហាញថាលោកប្រធានាធិបតីពិតជាមានសមត្ថភាពឈរឈ្មោះជាបេក្ខជនប្រធានាធិបតីសម្រាប់អាណត្តិទី2ជាជំនួបប្រជុំដែលជជែកដោយត្រង់ត្រង់ជុំវិញសំណើចង់ឲ្យលោកជូបៃដិនដកបេក្ខភាពចេញពីការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខនេះនេះបើតាមការអះអាងរបស់អ្នកនាំពាក្យដដែលក្រោយជំនួបពិភាក្សាមានអភិបាលបកប្រជាធិបតេយ្យ3រូបបានប្រកាសបង្ហាញការគាំទ្រឥតងាករេលើបេក្ខភាពរបស់លោកជូបៃដិនដោយយល់ថាលោកប្រធានាធិបតីពិតជាអាចបំពេញតួនាទីបានយ៉ាងត្រឹមត្រូវនិងជាបេក្ខជនដែលនាំជោគជ័យដល់បកសូមបញ្ជាក់ថាក្តីព្រួយបារម្ភនិងសម្ភាពសង្ស័យលើស្ថានភាពសុខភាពកាយសម្បទាបញ្ញាញាណរបស់លោកជូបៃដិនបានរីកធំធាត់ខ្លាំងក្រោយពីបរាជ័យនៃការតស៊ូមតិជាមួយនឹងលោកដូណាល់ត្រាំកាលពីថ្ងៃទី27មិថុនាសមាជិកសភាបកប្រជាធិបតេយ្យម្នាក់នៅរដ្ឋអារីโซណាគឺជាអិសរាជជនទី2ដែលបានអំពាវនាវដោយចំចំក្នុងបទសម្ភាសន៍ជាមួយនឹងកាសែត New York Times ឲ្យលោកជូបៃដិនដកខ្លួនចេញពីការប្រកួតសហស្ថាបនិក Netflix ដែលជាអ្នកឧបត្ថម្ភបកដ៏ធំបំផុតនោះក៏បានជំរុញឲ្យលោកជូបៃដិនដើរចេញដែរដើម្បីរើសប្រមុខដឹកនាំថ្មីអាចមកប្រឈមតតាំងជាមួយនឹងលោកដូណាល់ត្រាំបានដើម្បីសន្តិសុខនិងភាពរុងរឿងរបស់បកនិងប្រទេសបើតាមការស្ទង់មតិពីចេញផ្សាយនៅថ្ងៃពុធម្សិលមិញលោកដូណាល់ត្រាំបាននាំមុខដាច់លោកជូបៃដិនតែម្ដងក៏ប៉ុន្តែគ្មានអិសរាជជនក្រាក់ក្រាក់ប្រកបដោយឥទ្ធិពលណាម្នាក់បង្ហាញជំហរមិនទុកចិត្តលើលោកជូបៃដិននៅក្នុងជំនួបប្រជុំបកពីថ្ងៃម្សិលមិញទេលោកជូបៃដិននឹងផ្ដល់បទសម្ភាសន៍ឲ្យទូរទស្សន៍ ABC នៅថ្ងៃសុក្រស្អែកនិងធ្វើសន្និសីទកាសែតទល់នៅសប្ដាហ៍ក្រោយដើម្បីបញ្ជាក់អំពីសមត្ថភាពរបស់លោកនៅថ្ងៃស្អែកនិងខានស្អែកលោកប្រធានាធិបតីក៏នឹងចុះទៅធ្វើយុទ្ធនាការឃោសនាដោយផ្ទាល់ទៀតនៅក្នុងរដ្ឋគន្លឹះ2គឺ Michigan នៅថ្ងៃទី5និង Pennsylvania នៅថ្ងៃទី7កក្កដា